សួស្តីបងប្អូនសរសានរស័ព្ទဌာនទី9ទាំងអង្គគ្នាសូមស្វាគមន៍មកកាន់កម្មវិធីស្ពីនចំណេះនៃស្ថានីយ៍សបស្រាយអបអរម EBC លោកគ្រូឈ្មោះនឿនណេតលោកគ្រូបង្រៀនផែនដីវិទ្យាဌာនទី9តើបងប្អូនសុខសប្បាយដែរឬទេថ្ងៃនេះលោកគ្រូនឹងនាំបងប្អូនទាំងអង្គគ្នាទៅស្លៃជ្រាវអំពីមុខវិជ្ជាផែនដីវិទ្យា បាទអញ្ចឹងបងប្អូនទាំងអស់គ្នាទៅសិក្សាជាមួយនឹងលោកគ្រូបន្តទៀតណាអញ្ចឹងនៅក្នុងខ្លឹមសារមេរៀននិយាយអំពីការបំពេញអាកាសលោកគ្រូនិងនាងផងទាំងអស់គ្នាមកមើលខ្លឹមសារមេរៀននេះសិនអញ្ចឹងនៅក្នុងខ្លឹមសារនេះគេចង់និយាយអំពីអាកាសគឺជាទំហំមួយពត់ជំន ুই ងផែនដីឲ្យមានលបាយអ៊ូស្មានដោយជាអ៊ូស្មានកាបូនិកអាសូតអុកស៊ីសែនចំហាយទឹកអ៊ូស្មានផ្សេងៗទៀតនិងភារល្អត់រឹងរាវ ការបំពល់អកាសគឺជាការបន្ថែមអ៊ូស្មានពុលចូលទៅក្នុងប៉ៃយ៉ាកាសបាទញោមបងប្អូនដឹងទេថានៅក្នុងប៉ៃយ៉ាកាសយើងគឺវាមានលបាយអ៊ូស្មានពីធំជាតរួចមកហើយអញ្ចឹងលបាយអ៊ូស្មានពីធំជាតហ្នឹងមានដូចតែយើងបានរៀបរាប់នេះមានដូចជាបាទអ៊ូស្មានកាបូនិកបាទអាសូតបាទហើយនិងអុកស៊ីសែនចំហើយទឹកអញ្ចឹងនៅក្នុងប៉ៃយ៉ាកាសហ្នឹងវាមាន ឧទាហរណ៍ថានៅក្នុងនេះមានអាសូតនឹងគឺវាច្រើនជាងគេបើយើងតាមការសិក្សាកណ្ដងមកប៉ុន្តែដើម្បីឲ្យបរិយាកាសនឹងពុលគេត្រូវការបន្ថែមឧស្ម័ននេះចូលទៅក្នុងបរិយាកាសទៀតអញ្ចឹងហើយបានតែធ្វើឲ្យបរិយាកាសនឹងវាคลายទៅជាបរិយាកាសមួយពុលបตอนនេះបងប្អូនទាំងអស់គ្នាអញ្ចឹងបងមកមើលរូបភាពដែលលោកគ្រូចង់បង្ហាញនេះបាទអញ្ចឹងបងមើលរូបភាពនេះទាក់ទងជាមួយនឹងផ្សែងពុល ប şeyin... ាទផ្សែងពុលទៅវាពុលទៅក្នុងបរិយាកាសអញ្ចឹងនៅក្នុងផ្សែងពុលនេះវាមានអ៊ូស្មានជាច្រើនទៀតដែលធ្វើឲ្យបរិយាកាសដែលមានអ៊ូស្មានពីធម៌មួយជាតិហ្នឹងវាពុលនេះផ្សែងផ្សែងចិញ្ញទៅលើបរិយាកាសទាំងអស់ហ្នឹងតตอนនេះបងបងទាំងអស់គ្នាអញ្ចឹងទៅមើលពាក្យកន្លឿជាមួយនឹងលោកគ្រូណោះបាទអញ្ចឹងនៅក្នុងពាក្យកន្លឿនេះគេចង់ឲ្យយល់អំពីការបំពុលអាកាស អញ្ចឹងការបំពល់អាកាសជាការបន្ថែមនៅសារធាតុទាំង laina ដែលមានផលប៉ះពាល់អវិជ្ជមានដល់បរិយាកាសបរិយាកាសជាលបាយអ៊ូស្មានពោតជំវិញភពបាទនេះតេតងជាមួយទៅនឹងពាកកលឺដែលបងប្អូនទាំងអស់គ្នាត្រូវសិក្សាជាមួយនឹងក្រុមសាមេរៀនអញ្ចឹងបងប្អូនទាំងអស់គ្នាអាចយកសភៅបិទមកកាត់ពាកកលឺនេះ តាមបងប្អូនទាំងអស់គ្នាងាយសិក្សាក្រោយពីមើលវីដេអូដែលលោកគ្រូបានបង្រៀននេះចប់តตอนនេះបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាទៅមើលខ្លឹមសារមេរៀនណាអញ្ចឹងនៅក្នុងខ្លឹមសារមេរៀនគឺគេចង់និយាយអំពីការបំពេញអាកាសតែមុននឹងចូលទៅដល់ការបំពេញអាកាសបងធ្លាប់សិក្សាក្រោយពីថ្នាក់ទី800មកហើយតេតងទៅនឹងស្រទាប់បរិយាកាសផ្នែកໃດគឺគេចៃចែងជា4ទី1គឺយើងនិយាយអំពី មណ្ឌលអាកាសចលមណ្ឌលអាកាសស្ងប់មណ្ឌលមេសោឬក៏គេហៅថាមណ្ឌលគណ្ដាលឬក៏មណ្ឌលគម្ដៅអញ្ចឹងនៅក្នុងមណ្ឌលទាំង4នេះបងប្អូនដឹងទេថាតើមណ្ឌលមួយណាដែលអាចត្រួតត្រងជីវិតមនុស្សឬក៏សត្វឬក៏គេហៅថាភេវរុនៅលើផែនដីអញ្ចឹងមានតែមណ្ឌលមួយទេដែលប្រួតត្រងជីវិតមនុស្សសត្វដែលរស់នៅលើផែនដីគឺជាមណ្ឌលអាកាសអាកាសចលណាបងប្អូនណា អញ្ច so the <Sellt> so ឹងនៅក្នុងមណ្ឌលអាកាសចលនេះមានន័យថាជីវិតសัตว์ដែលរស់នៅនឹងគឺវាប្រទោសទ្រង់បានអញ្ចឹងបងទៅមើលតកតងជាមួយនឹងថាតើវាមានកម្ពស់ប្រមាណ2ភពផែនដីយើងបានអញ្ចឹងបងមកមើលរូបភាពនេះណាបងណាអញ្ចឹងនៅក្នុងរូបភាពនេះលោកគ្រូអត់និយាយពីរូបភាពខាងលើនេះទេលោកគ្រូចង់បង្ហាញអំពីប្រូតូភីាអញ្ចឹងប្រូតូភីានឹងគឺគេចង់និយាយអំពីមណ្ឌលអាកាសស្ងប់អូសំតោះមណ្ឌលអាកាសចល អញ no ្ចឹងបងប្អូនមើលកម្ពស់វានេះណា2 10គីឡូម៉ែត្ររហូតទៅដល់បាទ50គីឡូម៉ែត្រអញ្ចឹងបរិយាកាសទាំងអស់នេះដែលត្រង់ហ្នឹងបងប្អូនមើលមានកប៉ាល់ហោះមានអីដែលហោះនៅក្នុងទាំងអស់ហ្នឹងគឺទាក់ទងជាមួយនឹងស្រទាប់បាទស្រទាប់មណ្ឌលអាកាសចលនឹងឯងអញ្ចឹងបរិយាកាសពុលក៏វានៅក្នុងស្រទាប់ទាំងអស់ហ្នឹងដែរណាបងប្អូនណាវាស្ថិតនៅក្នុងស្រទាប់ទាំងអស់ហ្នឹងដែរបើសិនជាក្នុងស្រទាប់បាទស្រទាប់នេះបងប្អូនមើល អ uh, ឺ zoom layer នេះអញ្ចឹងមានន័យថាត្រឹមនេះណាត្រឹមហ្នឹងចុះមកដល់ហ្នឹងតកតងជាមួយនឹងមណ្ឌលអកាសចលដែរបរិយាកាសទាំងឡាយដែលវាពុលហ្នឹងក៏វាពុលនៅក្នុងបាទមណ្ឌលហ្នឹងដែរអញ្ចឹងបើសិនជាវាពុលនៅក្នុងមណ្ឌលហ្នឹងប៉ះពុលទៅដល់មនុស្សផងសัตว์ផងហើយនឹងភេរវរុសដែលរស់នៅលើផែនដីផងកាលណាវាពុលនៅក្នុងបរិយាកាសហ្នឹងអញ្ចឹងកាលណាសរទាប់ហ្នឹងវាមានការបំពុលខ្លាំង ក៏វាមានផលប៉ះពាល់ខ្លាំងដែរណាបងប្អូនណាកន្លែងនេះគឺលោកគ្រូចំបង្ហាញអំពីបរិយាកាសដែលមានផលប៉ះពាល់ប៉ុន្តែបើយើងមកមណ្ឌលស្ងប់មណ្ឌលមេសោឬក៏មណ្ឌលកម្ដៅនៅខាងលើនេះវាផត់ខ្លាំងអញ្ចឹងសន្ទប់បរិយាកាសហ្នឹងក៏វាអត់ទៅដល់នឹងខ្លាំងដែរប៉ុន្តែអ្វីដែលសំខាន់គឺវាជាស្រទាប់មួយដែលទ្រតង់ជីវិតមនុស្សសត្វដែលរស់នៅលើផែនដីអញ្ចឹងវាធ្វើឲ្យមានផលផលប៉ះពាល់តោះនេះបងប្អូនទាំងអស់គ្នានេះគឺរូបភាពមួយដែលចំបង្ហាញអំពី អមណ្ឌលទាំង4មាញ់ណាបងប្អូនណាបាទអញ្ចឹងបងប្អូនមកមើលស ্লাই ដបន្តទៀតបងឃើញនៅទីនេះហ៎មានន័យថាការណាមានការបំពល់បងមើលទីតងជាមួយនឹងកម្មរយៈស្មីរបស់ព្រះអាទិត្យដែលវាជះចូលមកអញ្ចឹងបើសិនជាវាខូចនៅស្រទាប់អូហ្សូនមានន័យថាការបំពល់ហ្នឹងបើវាខូចនៅស្រទាប់អូហ្សូនអញ្ចឹងបរិយាកាសផែនដីយើងហ្នឹងវានឹងកើនកម្ដៅកាន់តែខ្លាំងតើស្អាអីពីព្រោះ អូโซននេះវាជួយទប់កម្ដៅព្រះអាទិត្យដែលជះមកខាងហ្នឹងមកលើលើស្រទាប់ផែនដីហ្នឹងវាជួយឲ្យកម្ដៅនៅលើផែនដីយើងហ្នឹងវាអត់ក្តៅខ្លាំងតោះនេះបងបងប៉ុន្តែបើសិនជាស្រទាប់អូโซននេះបងឃើញគេដាក់ត្រឹមនេះទៅហ៎បើសិនជាស្រទាប់អូโซនហ្នឹងខូចឬក៏ស្ដាងទៅស្ដាងទៅវាបំដាលមកពីការបំពុលអាកាសហ្នឹងធ្វើឲ្យផែនដីយើងហ្នឹងវាមានកម្ដៅកាន់តែខ្លាំងអញ្ចឹងការណាមានកម្ដៅកាន់តែខ្លាំង យើងដឹងស្រាប់ហើយថានៅក្នុងប្រទេសកម្ពុជាយើងនេះបើសិនជាកម្ដៅឡើងដល់40ដល់38 39ហ្នឹងយើងដារនៅលើដងផ្លូវគឺថាក្ដៅក្ដៅមែនតើចោះទម្រាំបើវាខូចនៅស្រទាប់អូโซននេះទៀតវាអាចកម្ដៅកើនកាន់តែខ្លាំងវាអាចធ្វើឲ្យការរស់នៅរបស់មនុស្សនៅលើភពផែនដីហ្នឹងវាកាន់តែលំបាកទៅលំបាកទៅនេះទ ীত តងជាមួយនឹងព្រះអតីតដែរបើសិនជានៅក្នុងបរិយាកាសពលហ្នឹងវាខូចទៅស្រទាប់អូ អូហ្សូនតោះនេះបងប្អូនទាំងអស់គ្នាបានអញ្ចឹងបងប្អូនមើលទិដ្ឋតងជាមួយនឹងក្លឹមសាមេរៀនយើងនិយាយអំពីការបំពុលអាកាសអញ្ចឹងការបំពុលអាកាសគឺជាការបន្ថែមសារធាតុពុលទាំង lain ចូលទៅក្នុងបរយាកាសនិងបង្កឲ្យមានបាតុភូតភ្លៀងអាស៊ីតស្រោតទៅអូហ្សូនស្ដើងនឹងការកានឡើងកម្ដៅនៅលើភពផែនដីបាទអញ្ចឹងបងមើលទិដ្ឋតងជាមួយនឹងការបំពុលអាកាសបងឃើញទេ មានន័យថានៅក្នុងបរិយាកាសយើងដោយលោកគ្រូបានប្រាប់ពីមុនហ្នឹងមានន័យថាតាមការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រមានន័យថារលអូស្ម៉ាន់នៅក្នុងបរិយាកាសគឺវាមានស្រាប់ណាវាមានស្រាប់ប៉ុន្តែនៅពេលដែលយើងបានបំផាយទៅនៅអូស្ម៉ាន់ពលចូលទៅក្នុងបរិយាកាសនោះទៀតវាធ្វើឲ្យការបំពុលអាការៈនេះវាកាន់តកើនឡើងអញ្ចឹងការបំផាយនៅអូស្ម៉ាន់ពលនេះវាធ្វើឲ្យអីគេវាមានបាតុភូតភ្លៀងអាស៊ីត បាទស្រទាប់អូហ្សូននេះវាស្ដើងបងឃើញទេហើយការកានឡើងកម្ដៅឬលឺភពផែនដីដែលលោកគ្រូបាននិយាយមិនហ្នឹងនេះទាក់ទងជាមួយនឹងការបំពុលអាកាសការណា phleang acid នេះបើមិនជាអូស្មានទាំងអស់នោះវាទៅកោទៅកោទៅកោខាងវាបង្កឲ្យទៅជា phleang acid អញ្ចឹង phleang acid វាបានមកពីបន្ទំបងតនតនណាสมតោះបងតនណាបន្ទំរបស់អូស្មានពលនឹងដល់ពេលវាធ្លាក់មកសំបីប៉ះដៃដៃជ្រេះ បាសិមងសិមងនឹងឆាបពុកផុយអាហ្នឹងដោយសារអីគេដោយសារភ្លៀងអាស៊ីតហ្នឹងហើយបើមនុស្សប្រើប្រាស់ភ្លៀងអាស៊ីតហ្នឹងទៀតរិតតាមានផលប៉ះពាល់អញ្ចឹងហើយបានជាគេមិនចង់ឲ្យមានការបំពុលអាកាសតตอนនេះបងប្អូនទាំងអស់គ្នាហើយបោះស្រទាប់អូហ្សូនវិញដោយលោកគ្រូបានបោះស្រាយនៅរូបភាពមុនហ្នឹងអញ្ចឹងបើមិនជាស្រទាប់អូហ្សូនហ្នឹងកាន់តែស្ដើងកំដៅនៅលើផែនដីយើងហ្នឹងក៏កាន់តែខ្លាំងដែរអញ្ចឹងហើយបានជាគេការពារកុំឲ្យមានការបំពុលអាកាស បងប្អូនទាំងអស់គ្នាមកមើលស ্লাই ด์បន្តទៀតបងឃើញទេតកតងជាមួយនឹងការបំពល់អាកាសនឹងវាបណ្ដាលមកពីកត្តាធម្មជាតិអញ្ចឹងបើសិនជាវាកើតមកពីកត្តាធម្មជាតិវាអាចមកពីការបន្ទោះភ្នំភ្លើងបាទភ្លើងឆេះប្រៃឬក៏អតិពលខ្យល់ខ្យល់ព្យុះអញ្ចឹងនៅក្នុងរូបភាពដែលលោកគ្រូបានដាក់នេះបើសិនជាមានបន្ទោះភ្នំភ្លើង អញ្ចឹងការបំពល់អាការៈហ្នឹងក៏វាមានផ្សែងកាន់តែច្រើនមានអ៊ូស្មានកាន់តែច្រើនទៅលើបាយយាកាសដែរហើយនៅក្នុងបាយយាកាសហ្នឹងវាប៉ះពាល់នៅក្នុងមណ្ឌលគេគឺមណ្ឌលអាការៈចលនឹងឯងហើយភ្លើងឆេះព្រៃបាទបើបសិនជាវាមានការកើនឡើងនៃកម្ដៅកាន់តែខ្លាំងអញ្ចឹងភ្លើងឆេះព្រៃនេះគឺបំដាលឲ្យវាឆេះកាន់តែខ្លាំងដែរ ប៉ុន្តែគ្រាន់តែថានៅក្នុងប្រទេសកម្ពុជាយើងភ្លើងឆេះប្រៃដែលធំជាតនេះមិនសូវជាមានដូចនៅក្នុងប្រទេសគេទេបាទប្រទេសគេវិញណាបងណាពេលដាវខ្លាំងគឺមានភ្លើងឆេះប្រៃហើយហើយអាភ្លើងឆេះប្រៃនេះក៏បណ្ដាលមកពីបាទកម្ដៅរបស់ព្រះអាទិត្យហ្នឹងកាន់តែខ្លាំងដែរដែលធ្វើឲ្យភ្លើងឆេះប្រៃដល់ចយៈថាហេតុហ្នឹងអត់មានមនុស្សណាទៅដុតទេណាបងណាបន្ទាប់មកទៀតអតិពលខ ճ លភូចអញ្ចឹងអតិពលខ ճ លភូចនេះក៏ធ្វើឲ្យបាទធូលីទាំងឡាយ ឡើងទៅលើដែរណាដែលភាកល្អិតតូចៗដែលមានបាទភាកល្អិតរឹងរាវនឹងវាឡើងទៅលើនឹងវាបន្តថែមនៅអ៊ូស្មានពុលទៅដល់ប៉យ៉ាការដែរណាបងប្អូនណាបានអញ្ចឹងបងមកមើលទៀតតងជាមួយនឹង slide បន្ទាប់ទៀតនេះជាសារធាតុពុលដែលសំខាន់សំខាន់នៅក្នុងប៉យ៉ាការបងមើលទី1និយាយអំពីអ៊ូស្មានកាបូនិកបាទស πον ធអូឌីអុកស៊ីតស πον ធអូត្រីអុកស៊ីតអាសូតមូណូអុកស៊ីតអាសូតឌីអុកស៊ីត d a សំតោ d a សោត mono oxide បាទបន្តមកទៀតមកមានមេតានបាទបងសានបាទ ক্লোরো 플 ুই ઓરો កាបោនអាភ្នាក់ល្អិតរឹងដូចជាធូលីសំណប្រេងថ្នាំអសំឡាប់សត្វល្អិតចង្រៃ o3, nitrogen peroxide ហើយនិងសារធាតុវិទូសកម្មដែលគេឲ្យឈ្មោះថា radon ហើយនៅក្នុងដែលលោកគ្រូទៅសេជាភាសានេះគឺជានិមិត្តសញ្ញានៃអ៊ូស្ម៉ាន់ពុលណាបងប្អូនណាអញ្ចឹងនៅក្នុងអ៊ូស្ម៉ាន់ពុលទាំង lain ដែលលោកគ្រូបានដាក់នេះសុទ្ធតែជាថែមបាទថែមលបាយទៅលើបរិយាកាសដែលវាមានស្រាប់ហើយនៅក្នុងអ៊ូស្ម៉ាន់ទាំងអស់នេះណាគឺវាមានផលប៉ះពាល់ខ្លាំងមែនទែនមកមកនៅលើភពផែនដីយើងតាកតងជាមួយនឹងជីវិតមនុស្សយើងណាបងប្អូនណាបានអញ្ចឹងបងអូនមកមើលតាកតងជាមួយនឹង កម្ដៅម្ដងអញ្ចឹងកម្ដៅកើតមាននៅពេលធម្មពលមួយបំលែងពីតម្រងមួយទៅជាតម្រងមួយទៀតដូចជាចំហេះប្រេងអន្តរាគនៅក្នុងម៉ាស៊ីនរថយន្តការផលិតអាកេសនីនិងការដុតអស់ឬកខ្ជុំមានន័យថាកន្លែងនេះមានន័យថាម៉េចបងបងមានន័យថាប្រសិនបើកម្ដៅនេះវាកើតឡើងពីចំហេះមួយទៅចំហេះមួយដោយសារអីគេដោយសារគ្រឿងចាក់យន្តយន្តដែលធ្វើដំណើរនៅលើដងផ្លូវហ្នឹង អញ្ចឹងហើយបានជាធ្វើឲ្យមានការបំពល់អាកាសដែលផ្សែងចេញឡើងទៅលើនឹងឯងហើយការបផលិតអកេសនីនិងការដុតអុកស៊ីជែននេះក៏វាមានផលប៉ះពាល់ទៅលើក្នុងបរិយាកាសដែរនេះសត្វតៃជាសារធាតុពុលសំខាន់សំខាន់ដែលលោកគ្រូបានរៀបរាប់អញ្ចឹងបងប្អូនមកមើលស ্লাই បន្ទាប់ទៀតណាបងប្អូនណានេះតំបន់ដែលយើងรู้នៅមានការចូលរួមបំពល់អញ្ចឹងតំបន់ដែលមានការចូលរួមបំពល់បងមើលបរិយាកាស ការដុតសម្រាមលំនៅឋានយានយន្តលឥតរោងចក្រការបោជិះសពដីហុយតាមផ្លូវសាធារណៈនឹងការដុតសម្បកអង្គឡានម៉ូតូបានអញ្ចឹងបងប្អូនមើលទីតាំងជាមួយនឹងតំបន់ដែលយើងរូននៅហើយវាមានការជួរមមົນពុលបរិយាកាសការដុតសម្រាមការដុតសម្រាមនេះសំដៅទៅលើសម្រាមណាដែលជាទីតាំងជាមួយនឹងការសំណល់រឹងដែលយើងបោះចោលទៅដុតមកដុត សម្ប័យតាសំណល់រាវដូចជាប្រេងដូចជាអីហ្នឹងដុតពេលកាលណាដុតទៅធ្វើឲ្យຫມាច់ផ្សែងនឹងឡើងទៅលើវាបណ្ដាលឲ្យទៅមានអ៊ូស្មានបាទកាបូនិកឌីអាសូតបាទទាំងអស់ហ្នឹងឲ្យលំនូវឋានបាទយានយន្តលរអត់បាទលរអត់បើសិនជានៅក្នុងប្រទេសយើងគឺសម្បូរណាស់បាទតេតតងជាមួយនឹងលរអត់ឲ្យកាលណាលរអត់ហ្នឹងអាចចង្ការដុតជាកណាត់ដុតជាបាទឈើអីហ្នឹងផ្សែងបុកឡើងទៅលើហ្នឹងគឺក៏ធ្វើឲ្យមាន ការបំពល់ប Ạ យាការដែររោងចក្របាទការបោជាសពដីហុយតាមដងផ្លូវហើយនឹងការដុតសម្បកកង់នេះគឺលើកគ្រូចំផ្ដោតសំខាន់មានន័យថាការដុតសម្បកកង់ឡានម៉ូតូនេះវាជាជួរបាទអញ្ចឹងវាជាជួរអញ្ចឹងការដុតទៅអ្នកនៅជុំវិញនឹងធំក្លិនពុលហ្មងណាធំក្លិនពុលតាកតងជាមួយនឹងពពកមេតានអីហ្នឹងគឺវាពុលចង់ឲ្យយើងហ្នឹងអាចទៅជាលងីលងើអីក៏ថាបានដែរបើសិនជាក្នុងកម្រិត សុខភាពយើងខ្សោយដែរដោយសារនៅក្នុងការសម្បកកង់សម្បកអីហ្នឹងមានអ៊ូស្មានពុលពុលហ្នឹងជាច្រើនដែលធ្វើឲ្យសុខភាពយើងហ្នឹងថមថយដោយសារចាញ់កម្លាំងបើមិនជាសុខភាពយើងរងមមអាហ្នឹងអត់អីទេណាបងប្អូនណាវាអាចប្រទូទ្រងការពៀជាមួយនឹងអ៊ូស្មានពុលហ្នឹងបានបានអញ្ចឹងនៅក្នុងទាំងអស់នេះទាតតងជាមួយនឹងតំបានដែលមានការចូលរូមបំពុលណាបងប្អូនណា បងមើលតេតងជាមួយនឹងប្រភពនៃការបំពល់អញ្ចឹងប្រភពនៃការបំពល់គេចៃចែងជា2បាទទី1គឺយើងនិយាយអំពីមនុស្សទី2យើងនិយាយអំពីធម្មជាតិអញ្ចឹងបងមកមើលតេតងជាមួយនឹងមនុស្សណាសារធាតុបំពល់ត្រូវបានបែងចែកចោលទៅក្នុងបាយាកាសពីរប្រភពនានាមានដូចជាចំហេះផូស៊ីលអន្តនិកនៅក្នុងរយុនអာតូចក្រយានយុនរងចាក់យុនហោះ ការដុតអស់បាទចុច03នឹងមានច្រើនទៀតការដុតអស់ដុតសម្រាមនឹងអានឹងទាក់ទងជាមួយនឹងប្រភពបំពល់ដែរបង្កឡើងដោយដោយមនុស្សណាបងណានេះបងឃើញនៅក្នុងរូបភាពនេះហ៎អញ្ចឹងនៅក្នុងរូបភាពនេះគឺគេចង់បង្ហាញអំពីបាទយិនយុនធ្វើដំណើរនៅលើដងផ្លូវនេះមានគេចង់បង្ហាញទូយទូយនឹងគឺផ្សែងបាទកលែងកសកម្មចំសັດឲ្យនឹង បាទផ្ទះបាយបាទមានរោងចក្រនេះផ្សាយវាហុយនៅក្នុងបរិយាកាសបាទកន្លែងធ្វើកសកម្មដតបាទដតអស់ដតអុយហ្នឹងទាំងអស់ហ្នឹងគឺសតើមានផលប៉ះពាល់ទៅលើបរិយាកាសហើយអញ្ចឹងកាលណាវាមានផលប៉ះពាល់ផ្សែងទាំងអស់ហ្នឹងវាបំផែមនៅបាទអ៊ូស្មានផ្សេងផ្សេងទៅលើអ៊ូស្មានធំធម្មជាតិបងប្អូនណាបាទអញ្ចឹងបងប្អូនមកមើលនេះតាកតងជាមួយទៅនឹងប្រភពនៃការបំពល់ អញ្ចឹងប្រភពនៃការបំពល់នេះបងអូនមើលរូបភាពនេះដែលមាននៅក្នុងសភៅពុំបងអូនអញ្ចឹងបងអូនមើលមួយមួយណាបងអូនឃើញហេសផ្សែងយឺនយន់វាឡើងទៅលើបន្តមកទៀតផ្សែងបាទនេះឡើងទៅលើបាទផ្សែងរងចាក់មកអញ្ចឹងវាបង្កើតឲ្យបានទៅជាបាទអូស្មាន់កាបូនិកបាទឌីអាសូតបាទមោណូអុកស៊ីតហ្នឹងទៅតោងជាមួយនឹងបាទអ៊ីត្រូកាបោនភេចច្រើន ອັນນີ້ធាតຕົງទៅនឹងនិយាយឲ្យស្រួលស្ដាប់ទៅមានន័យថាຜ្ Nghi ກງຽບបំពុលປະທໍາຕອນນີ້បងបងຜ្ Nghi ກງຽບបំពុលປະທໍານັ້ນໂດຍវានៅក្នុងកម្រិតមួយនៅនៅស្រាលລະឡ້ອຍហាអញ្ចឹងដល់ពេលផ្សែងហ្នឹងវាផ្គុំចូលគ្នាហ្នឹងទៅវាបានមកជាຜ្ Nghi ກງຽບបំពុលបន្ទាប់ទៀតអញ្ចឹងបងអូនເຄີຍຜ្ Nghi ກງຽບបំពុលបន្ទាប់ទៀតទេបាទນີ້គឺជាອຸສມັນຕັງອស់ហ្នឹងដែលធ្វើឲ្យ បាទមានការបំពល់បំពល់អាកាសកាន់តែខ្លាំងនេះតាកតងជាមួយនឹងអឺវាបំលែងមកខាងនេះមុនដំបងវានៅក្នុងបឋមសិនបន្ទាប់មកទៀតបានវាបំលែងមកអាកម្រិតធ្ងន់ហើយនៅក្នុងកម្រិតធ្ងន់នេះវាប៉ះពាល់ទៅលើបរិយាកាសមែនតើណាបងប្អូនណាអញ្ចឹងបងប្អូនមកមើលតាកតងជាមួយនឹងការបំពល់អាកាសបានធ្វើឲ្យមនុស្សបាទមានការចម្លងជំងឺផ្លូវដង្ហើម ហើយតងអស់នេះសត្វតែមានផលប៉ះពល់អញ្ចឹងបើសិនជាមានការបំពល់អាកាសកាន់តែច្រើនមនុស្សតងអស់នេះមានការអឺឆ្លងជំងឺហ្នឹងកាន់តែច្រើនដែរធ្វើឲ្យប៉ះពល់ទៅដល់មនុស្សហើយនិងសัตว์បាទមែនទេពីព្រោះអីមនុស្សយើងត្រូវការអុកស៊ីសែនហើយនិងអូស្មានកាបូនិកសម្រាប់អឺបឺតចោបូតចាញ់អញ្ចឹងបើសិនជានៅក្នុងបរិយាកាសយើងសត្វតែមានការបំពល់ច្រើនអញ្ចឹងមនុស្សយើងក៏មាន ការផលប៉ះពាល់កាន់តែកាន់តែច្រើនដែរបងប្អូនទាំងអស់គ្នាបាទបាទអញ្ចឹងបងមកមើលតំបន់បំពល់ខ្លាំងមនុស្សបាទតំបន់បំពល់ខ្លាំងមនុស្សតាកតងជាមួយនឹងជំងឺផ្លូវដង្ហើមបាទជំងឺផ្លូវដង្ហើមនេះបងប្អូនឃើញទេមានពួកសួតពួកអីទាំងអស់ហ្នឹងណាអញ្ចឹងសួតទាំងអស់ហ្នឹងបើមិនជិមានការបំពល់ខ្លាំងធ្វើឲ្យផ្លូវដង្ហើមយើងហ្នឹងមិនងាយដកស្រួលទេវាអាចទៅរលាកសួតទៅអីតាមរយៈការបំពល់ ពីខាងក្រៅចូលខាងក្នុងនឹងឯងបន្ទោរមកទៀតមានជំងឺមហារិទ្ធបាទតេតុងជាមួយនឹងជំងឺមហារិទ្ធនេះក៏វាអាចបណ្ដាលមកពីមានការបំពេញអាកាសដែរហើយចុងកាលយើងអត់ដឹងខ្លួនទេអត់ដឹងខ្លួនថាហេតុអីបានជាយើងមានជំងឺមហារិទ្ធចុងកាលយើងទៅផ្សាទៅអីហ្នឹងទៅដើរទៅដំបន់ដែរកន្លែងមានសម្រាមស្អុយអីហ្នឹងទៅ ញឹកញាប់ពេកប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមកើជំងឺមហារីកនេះយើងអាចបានដឹងខ្លួនថាតើវាមិនដាលមកពីអីទេតោះនេះបងប្អូនទាំងអស់គ្នាបន្ទាប់មកទៀតគឺជំងឺខួរក្បាលបាទទាក់ទងជំងឺខួរក្បាលនេះវាអាចធ្វើឲ្យខួរក្បាលនឹងចុកខសោយការកិតយើងនឹងមិនសូវលឿនជំងឺកាអាចផ្លិចច្រើនឲ្យជំងឺធ្វើឲ្យយើងឈឺក្បាលនេះទាក់ទងជាមួយនឹងការបំពល់អាការៈនេះធ្វើឲ្យយើងប៉ះពាល់ច្រើនមែនតើនេះបងប្អូនទាំងអស់គ្នាបាទ អញ្ចឹងបងប្អូនមកមើលទីតងជាមួយនឹងបាទវិធីកាត់បន្ថយការបំពុលអាកាសអញ្ចឹងដើម្បីកាត់បន្ថយការបំពុលអាកាសដោយសារនៅក្នុងការបំពុលអាកាសនេះវាមានផលប៉ះពាល់ខ្លាំងអញ្ចឹងដើម្បីរកវិធីកាត់បន្ថយវាកុំឲ្យមានផលប៉ះពាល់យើងត្រូវមកមើលចំណុចទាំងអស់នេះដែលមនុស្សម្នាក់ម្នាក់ត្រូវមានសមរម្យហើយនឹងត្រូវអនុវត្តវាឲ្យបានល្អខ្ជប់ជួនទៀតណាបងប្អូនណា អញ្ចឹងទីមួយយើងមិនត្រូវដុតសម្រាមក្រៅល។បាទអញ្ចឹងការងារបើសិនជានៅក្នុងបាទអាជីវកម្មឬក៏នៅក្នុងព្រោះសាទូតាចអីក៏យើងត្រូវមានកន្លែងដុតសម្រាមហ្នឹងឲ្យឆ្ងាយពីទីសាធារណៈដែរឧទាហរណ៍យើងទៅយកទៅក្រៅទិះយកឲ្យទៅអញ្ចឹងទៅយើងដុតបានណាដើម្បីឲ្យវាជៀសវាងបើសិនជាយើងអត់មានល។ ប៉ុន្តែសម្រាប់អ្នកដែលមានអាជីវកម្មគេមានលដុតសម្រាមដូចនៅតាមសាលារៀនតាមមួយមួយចំនួននៅក្នុងរាជធានីភ្នំពេញអញ្ចឹងលោកគ្រូមានឃើញលសម្រាប់ដុតសម្រាមគេណាបងប្អូនណាប្រើប្រាស់ប្រេងសាំងដែលគ្មានសំណរបាទទាក់ទងជាមួយនឹងការប្រើប្រាស់សាំងដែលគ្មានសំណរនៅកន្លែងនេះបច្ចុប្បន្នប្រទេសជាតិយើងកាន់តែជឿនលឿនអញ្ចឹងវិជាសាស្រ្តក៏កាន់តែជឿនលឿនភាកច្រើនអ្នកដែលប្រើប្រាស់យន្តយន្តឲ្យផ្សេងផ្សេងទាំងអស់ហ្នឹង គឺគេប្រើឡានពូអកេសនីតោះនេះបងប្អូនអញ្ចឹងការប្រើប្រាស់ឡានពូអកេសនីហ្នឹងក៏វាកាត់បន្ថយនៅការបំពេញឱកាសដែរហើយប្រើប្រាស់ផលិតផលប្រេងកាតដែលមានជាតិស πον ធធទៀបបាទអញ្ចឹងការสมតោប្រេងកាតការណាវាសម្បូរទៅដោយស πον ធធខ្លាំងវាបង្កឲ្យពេលឆេះទៅក៏វាមានសល់ប៉ប្រល់ដែរអញ្ចឹងបើសិនជាយើងប្រើផលិតផលប្រេងកាតនេះមានស πον ធធទៀបអញ្ចឹង ការបំពល់អាកាសហ្នឹងក៏វាមានការកាត់បន្ថយដែរដាក់ដើមដើមឈើឲ្យបានច្រើនព្រោះវាអាចស្រូបយកធូលីបានអញ្ចឹងបងដឹងហើយថារកគាជាតិប្រៃឈើជាច្រើនមិនថាតូចមិនថាធំទេបើមិនជិនៅក្នុងក្រុមគ្រួសារមួយមួយយើងចូលរួមដាក់ដើមដើមឈើនៅតាមលំនៅឋានក៏ដូចជានៅតាមសាលារៀនដាក់ឲ្យបានច្រើនទៅការកាត់បន្ថយនៅការបំពល់អាកាសនេះក៏កាន់តែច្រើនដែរ បាទចំណុចមួយទៀតកាត់បន្ថយយានយន្តប្រើហ្វូស៊ីលអ៊ីនដូនេស៊ី។អញ្ចឹងកន្លែងចំណុចនេះមិញលោកគ្រូបានលើកយកមករួចហើយថាកាលណាបើសិនជាប្រទេសជាតិកាន់តែជឿនលឿនការប្រើប្រាស់យានយន្តអាកាសនិនីនេះវាកាន់តែច្រើនអញ្ចឹងវាធ្វើឲ្យមានការកាត់បន្ថយការយានយន្តប្រើហ្វូស៊ីលអ៊ីនដូនេស៊ីតរណេះបងប្អូនចំណុចមួយទៀតចុងក្រោយគឺយើងនិយាយអំពីតំបានឧស្សាហកម្មនិងកន្លែងចាក់សម្រាមត្រូវនៅឲ្យឆ្ងាយពីទីប្រជុំជន។ បានអញ្ចឹងកន្លែងនេះបាទបើសិនជាកន្លែងឧស្សាហកម្មឬក៏កន្លែងចាក់សំណាមគឺគេត្រូវរកធ្វើយ៉ាងណារកទីតាំងឲ្យឆ្ងាយពីទីប្រជុំជនដើម្បីកុំឲ្យមានការបំពុលមកលើលើប្រជាជនដែលរស់នៅជុំវិញហ្នឹងអញ្ចឹងទីតាំងហ្នឹងគឺគេត្រូវរកឲ្យឆ្ងាយពីតំបន់ដែលមនុស្សរស់នៅច្រើនអញ្ចឹងនៅក្នុងខ្លឹមសារមេរៀននិយាយអំពីការបំពុលអាកាសនេះលោកគ្រូមានមេរៀនសង្ខេប ដើម្បីឲ្យបងប្អូនទាំងអស់គ្នាកាន់តែចងចាំច្បាស់នៅក្នុងខ្លឹមសារមេរៀននៅក្នុងការបំពុលអាកាសនេះ បាទអញ្ចឹងជ័យចុងបញ្ចប់នៃគ្លឹមសាមេរៀនលោកគ្រូមានពាក្យពេចផ្ដាំផ្ញើទៅបងបងទាំងអស់គ្នាបងបងទាំងអស់គ្នាត្រូវខិតខំសិក្សារៀនសូត្របន្តថែទៀតដោយគ្រូម្ឯងដើម្បីអនាគតគ្រូម្ឯងដើម្បីអនាគតប្រជាដើម្បីអនាគតសង្គមជាតិអញ្ចឹងបងបងទាំងអស់គ្នាកុំភ្លេចត្រៀមការប្រឡងសញ្ញាបត្រមធ្យមសិក្សាកម្រិតមូលភូមិលោកគ្រូសូមជូនពរបងបងទាំងអស់គ្នាឲ្យប្រឡងជាប់បាននិទ្ទេសល្អទាំងអស់គ្នាលោកគ្រូសូមអរគុណសូមជម្រាបលា